ព្រឹត្តិការណ៍ប្រកួតលីកអេឡិចត្រូនិកអាជីព MPL-KH Pro League នៃវិញ្ញាសា Mobile Legend Bang Bang វគ្គ MPL-KH Autumn Split បានឈានដល់ការប្រកួតវគ្គវិលជុំសន្សំពិន្ទុហើយកាលពីចុងសប្តាហ៍កន្លងទៅជាមួយចំណីចក្ខុពិសេសប្លែកនិងកាន់តែអស្ចារ្យយោងតាមគណៈកម្មការរៀបចំការប្រកួតលីក MPL-KH Autumn Split គឺជាផ្នែកមួយដ៏សំខាន់ក្នុងការជួយជំរុញលើកកម្ពស់និងអភិវឌ្ឍវិស័យកីឡាអេឡិចត្រូនិកក្នុងប្រទេសកម្ពុជាដែលចាប់ផ្ដើមប្រកួតវគ្គវិលជុំសន្សំពិន្ទុចាប់ពីថ្ងៃទី6ខែសីហាដល់ថ្ងៃទី4ខែកញ្ញានិងវគ្គខ្វែងដែលត្រូវប្រកួតចាប់ពីថ្ងៃទី17ខែកញ្ញាដល់ថ្ងៃទី1ខែតុលាគណៈការប្រកួតវគ្គផ្ដាច់ព្រ័ត្រនឹងធ្វើឡើងនៅថ្ងៃទី2ខែតុលាឆ្នាំ2022ខាងមុខការប្រកួត MPL-KH Pro League បានបញ្ចប់ប្រកួតវគ្គ Spring Split កាលពីពាក់កណ្ដាលឆ្នាំ2022កន្លងទៅហើយនេះគឺជាការប្រកួតវគ្គ Autumn Split ដើម្បីបង្កើនគុណភាពសមត្ថភាពបច្ចេកទេសនិងជំរុញការអភិវឌ្ឍកីឡាអេឡិចត្រូនិកនៅកម្ពុជាក្នុងគោលបំណងស្វែងរកក្រុមមានសមត្ថភាពខ្ពស់ចេញទៅប្រកួតកម្រិតពិភពលោកនាចុងឆ្នាំនេះគួរដឹងថា Mobile Legends Bang Bang គឺជាវិញ្ញាសាដែលពេញនិយមខ្លាំងក្នុងស្រទាប់យុវវ័យនិងតែងតែរៀបចំការប្រកួតកីឡាអេឡិចត្រូនិកនៅក្នុងប្រទេសកម្ពុជាជាបន្តបន្ទាប់ដើម្បីពង្រឹងនិងអភិវឌ្ឍសមត្ថភាពកីឡាករដើម្បីមានលទ្ធភាពប្រកួតប្រជែងថ្នាក់តំបន់និងថ្នាក់អន្តរជាតិបាន។